មាត្រា141ការមិនស្រូបចូលនៃទុកដែលត្រូវបានប្រកាសចំពោះករណីរត់ចេញពីពន្ធនាគារក្នុងករណីផ្ដន្ទាទោសពីបទរត់ចេញពីពន្ធនាគារទុកដែលប្រកាសពីបទនេះត្រូវបូកជាមួយនឹងទុកដែលប្រកាសឡើងចំពោះបទល្មើសដែលនាំឲ្យមានការឃុំខ្លួនជននោះដោយមិនអាចមានការស្រូបចូលគ្នាចំពោះទី5មូលហេតុទុះសំទុះមូលហេតុទូទៅដែលមានផលប៉ះពាល់ដល់ការអនុវត្តទុះផ្នែកទី1អញ្ញាយុកាលនៃទុះមាត្រា142អនុភាពនៃអញ្ញាយុកាលនៅពេលផុតអញ្ញាយុកាលហើយទុះលែងអនុវត្តបានទៀតហើយមាត្រា143ភាពមិនអាចផុតរលត់អញ្ញាយុកាលនៃទុះចំពោះបាត់ឧក្រិដ្ឋមួយចំនួនទុះដែលប្រកាសចំពីបាត់ឧក្រិដ្ឋប្រឡាយពូជសាសន៍បាត់ឧក្រិដ្ឋប្រឆាំងមនុស្សជាតិនិងបាត់ឧក្រិដ្ឋសង្គ្រាមមិនអាចផុតរលត់អញ្ញាយុកាលទេក្រៅពីបាត់ល្មើសខាងលើច្បាប់ពិសេសអាចកំណត់អំពីភាពមិនអាចផុតរលត់អញ្ញាយុកាលនៃទុះចំពោះបាត់ឧក្រិដ្ឋផ្សេងទៀតបានមាត្រា144អញ្ញាយុកាលនៃទុះទុះដែលប្រកាសពីបទឧក្រិដ្ឋមានអញ្ញាយុកាល20ឆ្នាំទុះដែលប្រកាសពីបទមជ្ឈិមមានអញ្ញាយុកាល5ឆ្នាំទុះដែលប្រកាសពីបទលហុមានអញ្ញាយុកាល1ឆ្នាំមាត្រា145ចំណុចចាប់ផ្ដើមនៃថេរវេលាថេរវេលា20ឆ្នាំ5ឆ្នាំនិង1ឆ្នាំខាងលើដែលមានចែងនៅក្នុងមាត្រា144អញ្ញាយុកាលនៃទោសនៃក្រមនេះចាប់គិតពីថ្ងៃដែលសេចក្តីសម្រេចផ្ដន្ទាទោសបានคล้ายទៅជាស្ថាពរមាត្រា146អញ្ញាយុកាលនៃកតបកិច្ចរដ្ឋបវេណីដែលកើតចេញពីសេចក្តីសម្រេចក្រមព្រហ្មទណ្ឌកតបកិច្ចដែលមានប្រភេទជារដ្ឋបវេណីនិងដែលមានប្រភពចេញមកពីសេចក្តីសម្រេចព្រហ្មទណ្ឌដែលคล้ายជាស្ថាពរផុតអញ្ញាយុកាលតាមវិធាននៃក្រមរដ្ឋបវេណីផ្នែកទី2ការអនុគ្រោះទោសមាត្រា147អនុភាពនៃការអនុគ្រោះទោសការអនុគ្រោះទោសដោយការបន្ធូរបន្ថយទោសឬការលើកលែងទោស
ដោយអនុដោយអនុលោមតាមមាត្រា27នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាលើកលែងឲ្យទណ្ឌិតរួចផុតពីការអនុវត្តទោសដែលអនុគ្រោះនោះមាត្រា148ការជួសជុលការខូចខាតដល់ជនរងគ្រោះក្នុងករណីនៃការអនុគ្រោះទោសការអនុគ្រោះទោសមិនមែនជាឧបសគ្គដល់សិទ្ធិរបស់ជនរងគ្រោះក្នុងការទទួលសំណងជួសជុលការខូចខាតទេលើកលែងតែមានបទបញ្ញត្តិផ្ទុយនៃព្រះរាជក្រឹត្យដែលពាក់ព័ន្ធនឹងការអនុគ្រោះទោសនោះផ្នែកទី3ការលើកលែងទោសជាទូទៅមាត្រា149អនុភាពនៃការលើកលែងទោសជាទូទៅការលើកលែងទោសជាទូទៅដូចមានចែងក្នុងមាត្រា90ថ្មី2វគ្គចក្ខណ្ឌទី4នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាលុបបំបាត់ចោលនៅទណ្ឌកម្មដែលពាក់ព័ន្ធនឹងច្បាប់ស្ដីពីការលើកលែងទោសជាទូទៅទោសមិនអាចយកមកអនុវត្តបានទេទោសដែលកំពុងអនុវត្តត្រូវបានបញ្ចប់ប៉ុន្តែចំពោះប្រាក់ពិន័យនិងប្រាក់ប្រដាប់ក្តីដែលបានបង់រួចហើយមិនអាចទារសំណងពីរដ្ឋវិញបានទេមាត្រា150ការលើកលែងទោសជាទូទៅនិងការដកការព្យូទោសការបើការព្យូទោសពីមុនត្រូវបានដកហូតដោយអនុភាពនៃការផ្ដន់ទារទោសខាងក្រោយការលើកលែងទោសជាទូទៅចំពោះទោសខាងក្រោយនេះបង្កើតឡើងវិញនៅផលប្រយោជន៍នៃការព្យូទោសដែលមានពីមុនមាត្រា151ការជួសជុលការខូចខាតដល់ជនរងគ្រោះក្នុងករណីនៃការលើកលែងទោសជាទូទៅលើកលែងតែបទបញ្ញត្តិទុយនៃច្បាប់ការលើកលែងទោសជាទូទៅមិនមែនជាឧបសគ្គដល់សិទ្ធិរបស់ជនរងគ្រោះក្នុងការទទួលសំណងការជួសជុលនៃការខូចខាតទេផ្នែកទី4ការរៀបចំទោសនិងការលុបចោលទោសបន្ថែមខ្លះៗការរៀបចំទោសនិងការលុបចោលទោសបន្ថែមខ្លះៗមាត្រា152លក្ខខណ្ឌនៃការកែប្រែទោសបន្ថែមខ្លះៗក្នុងករណីផ្ដន់ទារទោសបន្ថែមដែលមានចែងនៅក្នុងចំណុច1 2 3 4 5 6 7 14 15និង16នៃមាត្រា53ប្រភេទនៃទោសបន្ថែមនៃក្រមនេះតុលាការអាចបង្គាប់ឲ្យរៀបចំកែប្រែឬលុបចោលទោសមួយឬច្រើនប្រសិនបើលក្ខខណ្ឌដូចតទៅនេះត្រូវបានបំពេញ
ប្រសិនបើលក្ខខណ្ឌដូចតទៅនេះត្រូវបានបំពេញភាពច្របូកច្របល់ដល់សណ្ដាប់ធ្នាប់សាធារណៈដែលបណ្ដាលមកពីបទល្មើសបានបញ្ឈប់ជាសនកម្មត្រូវបានជោគជលនិងសេចក្តីសម្រេចរៀបចំកែប្រែឬលុបចោលមានលក្ខណៈអនុគ្រោះឲ្យធ្វើការបញ្ចូលជនល្មើសទៅរស់នៅក្នុងសង្គមវិញតុលាការទទួលពាក្យប្តឹងពីអัยការតាមគំនិតបដូចផ្ដើមរបស់ខ្លួនផ្ទាល់ឬតាមពាក្យប្តឹងរបស់ទណ្ឌិតតុលាការសម្រេចក្នុងការក្នុងពេលសវនាការសាធារណៈក្រោយពីបានស្ដាប់ជោគបល់របស់តំណាងអัยការទណ្ឌិតនិងជាយថាហេតុមេធាវីរបស់ជននេះមេត្រា153ការធ្វើឲ្យមានឡើងវិញនៅសិទ្ធិពលរដ្ឋទាំងអស់ឬខ្លះខ្លះខ្លះក្នុងករណីដកសិទ្ធិពលរដ្ឋតុលាការអាចធ្វើឲ្យមានឡើងវិញនៅសិទ្ធិពលរដ្ឋទាំងអស់ដែលរៀបរាប់នៅមាត្រា55សិទ្ធិពលរដ្ឋដែលអាចដកបាននៃក្របនេះឬក៏សិទ្ធិខ្លះក្នុងចំណោមសិទ្ធិទាំងនេះមាត្រា154ការរៀបចំកែប្រែឬការលុបចោលនៅការហាមឃាត់តុលាការអាចរៀបចំកែប្រែឬលុបចោលនៅ1ការហាមឃាត់ចំពោះការប្រកបវិជ្ជាជីវៈឬសកម្មភាពសង្គម2ការហាមឃាត់ចំពោះការបើកបរយានយន្តមាត្រា155ការប្រគល់ឲ្យវិញនៅលិខិតបើកបរក្នុងករណីផ្ជួលលិខិតបើកបរតុលាការអាចបង្គាប់ឲ្យប្រគល់លិខិតបើកបរនេះទៅម្ចាស់វិញមាត្រា156ការកែប្រែវិធានការនៃការហាមឃាត់ចំពោះការស្នាក់នៅក្នុងករណីផ្ដន់ទាទោសហាមឃាត់ចំពោះការស្នាក់នៅតុលាការអាចកែប្រែបែបបទនៃវិធានការតាមដានក្នុងករណីបន្ទាន់រាជអាជ្ញាអាចអនុញ្ញាតឲ្យស្នាក់នៅជាបណ្ដោះអាសន្នសម្រាប់រយៈពេលដែលមិនអាចលើសពី5-8ថ្ងៃនៅក្នុងទីកន្លែងដែលហាមឃាត់ព្រះរាជអាជ្ញាជូនព័ត៌មានអំពីកិច្ចនេះដល់តុលាការសេចក្តីសម្រេចរបស់តុលាការនិងព្រះរាជអាជ្ញាត្រូវបានជូនដំណឹងដល់ក្រសួងមហាផ្ទៃនិងក្រសួងការពារជាតិមាត្រា157ការកែប្រែការហាមឃាត់ចំពោះការចាក់ចែងពីដែនដីនៃព្រះរាជាណាចក្រកម្ពុជាតុលាការអាចលុបចោលការហាមឃាត់ចំពោះការចាក់ចែងពីដែនដីនៃព្រះរាជាណាចក្រកម្ពុជា
តុលាការអាចក្រុងទុកនៅលក្ខខណ្ឌខ្លះខ្លះប្រសិនបើយល់ឃើញថាជាការចាំបាច់មាត្រា158ការកែប្រែការហាមឃាត់ការចូលមកក្នុងដែនដីនៃព្រះរាជាណាចក្រកម្ពុជាតុលាការអាចលុបចោលការហាមឃាត់ចំពោះការស្នាក់នៅនិងការចូលក្នុងដែនដីនៃព្រះរាជាណាចក្រកម្ពុជាដល់ទណ្ឌិតបរទេសប៉ុន្តែជាបឋមព្រះរាជអាជ្ញាត្រូវតែទទួលយោបល់ពីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនឹងជួនដំណឹងអំពីយោបល់នេះទៅតុលាការយោបល់នេះមិនបង្ខំឲ្យតុលាការត្រូវតែអនុវត្តតាមទេមាត្រា159ការកែប្រែបណ្ដឹងចេញការបិទការហាមឃាត់ការធ្វើអាជីវកម្មតុលាការអាចរៀបចំកែប្រែទោសឬបញ្ចប់នៅទោសដូចខាងក្រោមនេះ1ការបណ្ដឹងចេញពីលទ្ធកម្មសាធារណៈ2ការបិទគ្រឹះស្ថាន3ការហាមឃាត់ចំពោះការធ្វើអាជីវកម្មនៅក្នុងគ្រឹះស្ថានដែលបើកចំហដល់សាធារណជនឬដែលប្រើប្រាស់ដោយសាធារណជនចំពោះទី6ទោសដែលអាចអនុវត្តចំពោះអនិច្ចជនផ្នែកទី1បទបញ្ញត្តិទូទៅមាត្រា160មូលទោសអនុវត្តចំពោះអនិច្ចជនអាយុចាប់ពី14ឆ្នាំឡើងទៅកាលណាតុលាការសម្រេចផ្ដន្ទាទោសព្រហ្មទណ្ឌទៅលើអនិច្ចជនអាយុចាប់ពី14ឆ្នាំឡើងទៅមូលទោសលើបទល្មើសដែលចោទប្រកាន់ត្រូវបានបន្ថយក្នុងលក្ខខណ្ឌដូចតទៅ1អតិបរមានៃទោសដាក់ពន្ធនាគារត្រូវបន្ថយពាក់កណ្ដាល2ប្រសិនបើអតិបរមានៃទោសនោះគឺជាទោសដាក់ពន្ធនាគារអស់1ជីវិតអតិបរមាត្រូវបន្ថយមកដាក់ពន្ធនាគារ20ឆ្នាំ3អបបរមានៃទោសដាក់ពន្ធនាគារត្រូវបន្ថយពាក់កណ្ដាលប្រសិនបើអបបរមានេះលើសពី1ថ្ងៃ4អបបរមានិងអតិបរមានៃទោសពិន័យជាប្រាក់ត្រូវបន្ថយពាក់កណ្ដាលក្នុងករណីចោតប្រកាន់ពីបទឧក្រិដ្ឋប្រសិនបើបទបញ្ញត្តិនៃមាត្រានេះមានអនុភាពបន្ថយអតិបរមានៃទោសដាក់ពន្ធនាគារមកត្រឹមថេរវេលា1ស្មើឬតិចជាង5ឆ្នាំនោះបទល្មើសដែលចោតប្រកាន់នៅតែជាបទឧក្រិដ្ឋដដែល